នេះគឺជាទិដ្ឋភាពនៃឆ្នេរកែបនៅក្នុងខេត្តកែបនាទីក្រុងកែបទិដ្ឋភាពទាំងនេះត្រូវបានថតដិតជាប់នៅថ្ងៃទី2ខែមករាឆ្នាំ2011